នាងកាកេជាព្រះរាជបុត្រនិពន្ធរបស់ព្រះបាទអង្គឌួងព្រះបរមកោដ្ឋព្រះអង្គម្ចាស់ស្ត្រីម៉ាលីកាទ្រង់បានយកច្បាប់ដើមមកប្រទានឲ្យព្រះរាជបណ្ណាល័យនៅថ្ងៃ11កក្កដាឆ្នាំ1934ដើម្បីទុកជាសម្បត្តិវប្បធម៌ខ្មែរអត្ថបទនេះដែលសិស្សានុសិស្សស្គាល់ច្បាស់ជាងគេបានត្រូវវិជាស្ថានពុទ្ធសាសនបណ្ឌិតយកមកបោះពុម្ពផ្សាយជាបន្តបន្ទាប់តាំងពីឆ្នាំ1939មកតាមការស្រាវជ្រាវរបស់បណ្ឌិតឃីងហុកឌីរឿងកាកេនេះមានប្រភពដល់ទៅ5ផ្សេងទៀតគឺ1សត្រាសឹករិទ្ធបានមកពីវត្តសេរីបទុមខេត្តកំពង់ចាមហើយដែលតម្កល់ទុកនៅវិជាស្ថានពុទ្ធសាសនបណ្ឌិតរហូតដល់ឆ្នាំ1975ចុះហេក681 2សត្រាសឹករិទ្ធមួយខ្សែតម្កល់នៅសាលាបារាំងចុងបូព៌ាប្រទេសទីក្រុងប៉ារី3ឯកសារសរសេរដៃលើក្រដាសសៀវភៅតម្កល់ទុកនៅសាលាបារាំងចុងបូព៌ាប្រទេសដែរ4សត្រាសឹករិទ្ធមួយខ្សែតម្កល់នៅបណ្ណាល័យទីក្រុងប៉ារី5ឯកសារបោះពុម្ពផ្សាយនៅទីក្រុងប៉ារីដោយបណ្ណាគារព្រងនូរីនៅឆ្នាំ1901 6បទសង្ខេបរឿងរបស់លោកអូគីស្ទ័រប៉ាវីទោះជាយ៉ាងណាក្តីអ្នកស្រាវជ្រាវអក្សរសាស្ត្រខ្មែរសំខាន់សំខាន់ទាំងអស់មានជាអាចអ្នកស្រីពៅសៅរស់លោកអៀងហាប់អានលោកលីធៀមតេងលោកហេងយ៉ាន់និងលោកខួនសុខំភូជាដើមបានឯកភាពគ្នាថារឿងកាកេនេះជាស្នាប្រហោះរបស់ព្រះបាទអង្គឌួងពិតប្រាកដមែនរឿងកាកេនេះបានត្រូវក្រសួងសិក្សាធិការជាតិបញ្ចូលមកក្នុងកម្មវិធីសិក្សាអក្សរសិល្ប៍ខ្មែរថ្នាក់ទី1ទំនើបក្រោយពីបានទទួលឯករាជ្យពីបារាំងរឿងកាកេជារឿងដែលខ្មែរយើងស្គាល់គ្រប់គ្នារហូតដល់បានខ្លាយទៅជាពាក្យសម្រាប់សម្គាល់ស្ត្រីដែលមានរូបសម្បត្តិល្អហើយក្បត់ចិត្តប្តីទៀតផងតាមការពិតកាកេជាពាក្យមកពីបាលីដែលមានន័យថាក្អែកញីរីឯដំណើររឿងមានសេចក្តីដំណើរថាមានស្ដេចមួយអង្គព្រះនាមព្រះបាទព្រហ្មទត្តស្ដេចអង្គនេះមានមហេសីមួយអង្គមានរូបល្អអស្ចារ្យព្រះនាងមានខិនក្រអូបពេញអង្គប្រាណអ្នកដែលបានរួមរៈណេបនិតត្រូវជាប់ខិនក្រអូបនោះអស់7ថ្ងៃប៉ុន្តែព្រះនាងកៅកាកីបានចាប់ចិត្តស្នេហាទៅលើគ្រុឌដែលជាស្ដេចមួយអង្គនៃនគរសំភារីគ្រុឌតែងតែតំណែងខ្លួនជាបរោះដ៏សង្ហាមកលេងដបែងបាសកាជាញឹកញាប់ជាមួយប្របាទព្រហ្មទត្តដល់ឃើញបរោះដ៏សង្ហានេះនាងកាកីក៏ទ្រាំមិនបានហើយថ្ងៃមួយក៏ដើរមកកន្លែងលេងបាសកាតែម្ដងដើម្បីបញ្ចេញរូបកាយទិព្វរបស់នាងជាហេតុធ្វើឲ្យគ្រុឌវង្វេងស្មារតីតែម្ដងព្រះនាងកាកេធ្វើជាជ្រុះរសាយសូកៈហើយឲ្យរើសយកមកវិញដើម្បីបញ្ចេញឲ្យគ្រុឌឃើញសុដន់ទាំងគូរបស់នាងត្រង់ចំណុចនេះអ្នកនិពន្ធសរសេរថ្កោលថ្កែងដូចនេះថានាងធ្វើជាធ្លាក់រសាយសូកៈអំពីអង្សាគ្រុឌយោសុដន់ណែនក្ដន់អរាព្រួយចិត្តចិន្តាស្រាវស្រាវប្រតិបត្តិនៅក្នុងរាត្រីនោះឯងគ្រុឌវើត្រឡប់មកឆក់យកនាងកាកី
ពីព្រះរាជដំណាក់តែម្ដងដោយនៅយប់នោះព្រះនាងរងចាំនៅទីនោះគឺមិនចូលរួមដំណេកជាមួយព្រះរាជាទេនាងធ្វើជាផ្ទំហើយមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញគ្រុឌចូលមកដោយមិនទាំងតំណែងខ្លួនជាបរិសុទ្ធរូបស្អាតដូចកាលពីពេលព្រឹកផងនាងកាកេធ្វើជាប្រកែកប៉ុន្តែនៅទីបំផុតបណ្ដោយឲ្យគ្រុឌបំបោះអង្គឯកាយាហើយសម្រួលអិរិយាបថបណ្ដោយឲ្យគ្រុឌបីពកយកទៅក្រុងសំភារីបាត់ទៅថ្ងៃពីព្រះរាជាវិញកើបើបាត់ព្រះមហេសីក៏ទ្រង់សួរកុនធាន់ជាទីប្រឹក្សាកុនធាន់ទូលព្រះរាជាថានាងកាកេបានត្រូវគ្រុឌចាប់យកបាត់ទៅហើយលុះបានដឹងដូច្នេះប្របាទព្រហ្មទត្តកើតក្តីស្នេហ៍ទៅលើនាងកាកេកាន់តែខ្លាំងទៅខ្លាំងទៅទោះបីព្រះអង្គមានការក្រៃក្រោធយ៉ាងណាក្តីព្រះអង្គក៏ចាត់កុនធាន់ឲ្យរកមជ្ឈបាយយកនាងមកវិញកុនធាន់សុំពេល7ថ្ងៃដើម្បីធ្វើបេសកកម្មពិសេសនេះដោយសពដងចឹងដែរគ្រុឌតែងតែក្រឡាខ្លួនជាបរិសុទ្ធរូបស្អាតមកលេងបាសកាជាមួយប្របាទព្រហ្មទត្តដែលធ្វើដូចជាពំដឹងដើម្បីទុកឱកាសឲ្យគុណធនចាត់ការនៅពេលដែលគ្រុឌចាក់ចេញដំណើរទៅសំភារីវិញគុណធនក្រឡាខ្លួនធ្វើជាចៃហើយពួនសំងំខ្លួននៅក្នុងស្លាបបាក់សៃគ្រុឌនៅពេលទៅដល់វាំងគ្រុឌគុណធនតាមដានបាក់សៃនេះយ៉ាងស្អិតហើយបានឃើញហេតុផលដូចបានគិតមែនធៀបឱកាសគ្រុឌចេញបាត់ទៅគុណធនក៏ចូលទៅជួបនាងកាកៃក្នុងបន្ទប់ឃើញគុណធននាងភ្ញាក់ព្រឺតប៉ុន្តែធ្វើជាប្រកាន់អកប្បកិរិយាជាអ្នករងគ្រោះប៉ុន្តែតាក់ទាញអារម្មណ៍ឲ្យគុណធនចេះធៀបយកឱកាសដ៏ល្អនេះសម្រាប់ខ្លួនឯងផងគឺបន្ទាប់មកគុណធនត្រូវតែដឹងថាគេត្រូវទូស្ដាច់របៀបណាវិញពេលតាមគ្រុឌទៅដល់នគរវិញគុនធនទូស្ដាច់តាមដំណើរដើម្បីយករួចខ្លួននៅពេលដែលគ្រុឌមកលេងបាសកាម្ដងទៀតគុនធនច្រៀងឲ្យគ្រុឌមានការប្រច័ណ្ឌគ្រុឌក៏តាំងខឹងយ៉ាងខ្លាំងហើយយកនាងកាកេយមកប្រគល់ឲ្យប្របាទព្រហ្មទត្តវិញប៉ុន្តែនាងបានត្រូវស្ដាច់បណ្ដេតក្បូនបំបរបង់ទៅក្នុងមហាសាគរទុកជាចំណៃត្រីឆ្លាមតែម្ដងចំពោះអត្ថន័យនៃរឿងនេះខ្ញុំនឹងលើកឡើងយកមកធ្វើអត្ថាធិប្បាយនៅពេលក្រោយ។